ចំណាបារម្ភច័ន្ទវឌ្ឍនាកាក្រោយបឹងគេត្រឡប់មកវឹកហាត់វិញសួស្ដីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Sport Media មុនតទៅនេះត្រូវបានពញាទៅជៀង2ខែមក ក្នុងការប្រម៉ូក្បំវឹកហាត់ក៏ដូចជាការប្រកួតពីនរង្វាន់លីកកំពូលកម្ពុជានិងពីនរង្វាន់សម្ដេចហ៊ុនសែនដោយសារតែប្រទេសកម្ពុជាត្រូវបានរីករាលដាលនៅជំងឺកូវីដ19គណៈពេលនេះត្រូវបានក្រសួងអប់រំយុវជននិងកីឡាចេញសេចក្តីជូនដំណឹងដល់ប្រធានសហព័ន្ធកីឡាជាតិទាំងអស់ដោយអនុញ្ញាតឲ្យមានការរៀបចំធ្វើសកម្មភាពប្រម៉ូក្បំវឹកហាត់និងធ្វើការប្រកួតលីកឡើងវិញជាជំហានជំហាន នៅក្នុងនោះដែរក្លឹបបាល់ទាត់បឹងកេតបានចាប់ផ្តើមវឹកហាត់មុនពេលការប្រកួតម្សិលមិញនេះស្របពេលដែលខ្សែប្រយុទ្ធច័ន្ទវឌ្ឍនាកាបានបញ្ចេញចំណាប់អារម្មណ៍ថាសម្រាប់ខ្ញុំសប្បាយចិត្តបំផុតពីបានប្រមោលប្រដំវឹកហាត់ជាមួយគ្នាវិញនិងរីករាយជាខ្លាំងពេលដឹងថាលីកចិត្តត្រឡប់មកវិញខ្ញុំពិតជាចង់លេងបាល់ខ្លាំងមែនទែនព្រោះខានលេងយូរមកហើយនិងបានលេងជុំគ្នាសប្បាយចិត្តដែលចិត្តអាចបានបង្ហាញខ្លួននៅលើទីលានវិញ ចម្ពោះគីឡូក៏ដូចជារាងកាយมันមានបញ្ហានោះទេទោះបីជានៅផ្ទះក៏លោកគ្រូដាក់មេរៀននិងលំហាត់ឲ្យធ្វើនៅផ្ទះអាចនិយាយថាស្រកគីឡូជាងមុនគូបញ្ជាក់ផងដែរថាការប្រកួតលីកកំពូលកម្ពុជាលេងបានត្រឹម5សប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីត្រូវសម្រាកដោយសារតែជំងឺ COVID-19 ស្របពេលដែលកីឡាករជំនាញជើងឆ្វេងរូបនេះរងបានមួយគ្រាប់ផងដែរហើយក៏សង្ឃឹមថាភាពល្បីល្បាញពីមុនអាចនឹងវិលត្រឡប់មកវិញដូចដើម ដើម្បីតេជិតគ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជាឡើងវិញសូមអរគុណចំពោះការតាមដានទស្សនានៅវីដេអូមួយនេះសូមកុំភ្លេចជួយ Subscribe Channel YouTube Sport Media និងដាក់រូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងវិស័យកីឡាសូមអរគុណសូមជម្រាបលា